សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីទីបំផុតដូចលីដាបានចាត់បង្ហាញមុខស្វាមីជាសាធារណៈហើយថ្មីថ្មីនេះបើយោងតាមប្រភពពីគណនីបណ្ដាញសង្គមរបស់អ្នកផាត់មុខម្នាក់ដែលមានឈ្មោះថាលីដានីយ៉ែលបានបង្ហោះរូបភាពមួយចំនួនឲ្យដឹងថា តារាសម្ដែងអ្នកនាងដូចលីដាបានធ្វើពិធីក្រុងបេលីនិងសូតមុនចូលរោងការរៀបការតាមប្រពៃណីជាមួយស្វាមីរបស់នាងជាផ្លូវការក្រោយពីបានបង្កើតកូនប្រុសមួយទុកជាចំណងដៃតាមរយៈរូបភាពដដែលនេះផងដែរនៅពេលដែលមហាជនជាច្រើនបានឃើញហើយពិតជាមានក្តីរំភើបនិងភ្ញាក់ផ្អើលជាខ្លាំងព្រោះថា ស្ងាត់ស្ងាត់ស្រាប់តែដូចលីដាចូលរោងការរៀបការទាំងដែលមិនបង្ហើបដំណឹងអ្វីមួយឲ្យនូណាម្នាក់បានដឹងនោះឡើយប៉ុន្តែក្នុងថ្ងៃនោះផ្ទាល់តែម្ដងគេស្រាប់តែបង្ហាញរូបភាពតុបតែងខ្លួនស្លៀកពាក់ឈុតកូនក្រមុំយ៉ាងស្រស់ស្អាតបង្ហាញស្នាមញញឹមយ៉ាងមានក្តីសុខតែម្ដងក្រោយពីបានរៀបការតាមប្រពៃណីខ្មែរពេលនេះដូចលីដាលែងលាក់មុខដូចមុន ពលគឺនាងបានបណ្ដើស្វាមីចូលរួមក្នុងកម្មវិធីនានារបស់មិត្តភ័ក្រជាក់ស្ដែងមួយរយៈមុននាងបានបណ្ដើស្វាមីចូលរួមក្នុងពិធីមង្គលការមួយតែសម្រាប់រូបភាពស្និទ្ធស្នាលផ្អែមល្ហែមដោយប្តីប្រពន្ធដទៃនាងមិនទាន់បង្ហាញនោះទេអាចនិយាយបានថាមិនមែនជាចំណូលចិត្តរបស់ស្វាមីនាង កន្លងមកធ្លាប់មានការបង្ហើបពីសំណាក់ប្រភពដែលគៀកិនជាមួយនឹងដូចលីដាថាមូលហេតុដែលនាងរៀបការបែបស្ងប់ស្ងាត់ដោយសារពិធីរៀបការរបស់នាងបែបសាមញ្ញសាមញ្ញអាចនិយាយបានថាមានលក្ខណៈកាត់ហើយអ្នកចូលរួមមានតែមិត្តភក្តិស្និទ្ធស្នាលនិងក្រុមគ្រួសារតែប៉ុណ្ណោះសូម្បីពិធីទទួលភ្ញៀវក៏មិនមានដែរ តែយ៉ាងណាដូចលីដាមិនខ្វល់ខ្វាយអ្វីឡើយព្រោះសពថ្ងៃនាងកំពុងតែរស់នៅយ៉ាងមានសេចក្តីសុខជាពិសេសមានប្រាក់ចាយពេញៗដៃមិនចាំបាច់សន្សំលុយកាក់ល្អិតពីការសម្ដែងក្រុមកំដៅថ្ងៃដូចមុនឡើយចាននៅពេលនេះដូចលីដាបានបង្ហាញមុខស្វាមីរបស់ខ្លួនហើយក្រោយពីធ្វើការលាក់បាំងមហាជនជាយូរនាងបង្ហាញតែមុខកូនប្រុសប៉ុន្តែស្វាមីមិនដែលហ៊ានបង្ហាញ ប៉ុន្តែក្រោយពីរៀបអាពាហ៍ពិពាហ៍តាមប្រពៃណីការពីពេលថ្មីៗនេះយ៉ាងស្ងប់ស្ងាត់រួចមកនាងក៏បានបណ្ដើស្វាមីយ៉ាងបើកចំហចូលរួមកម្មវិធីផ្សេងៗរបស់មិត្តភក្តិនៅក្នុងសង្គមសិល្បៈយើងឃើញថាស្វាមីរបស់នាងហាក់បីដូចជាមានវ័យចំណាស់ជាងនាងប៉ុន្តែស័ក្តិសមគ្នាអ្វីដែលនាងខ្ញុំចាប់អារម្មណ៍នោះកូនប្រុសរបស់នាងគឺកាត់ទៅប៉ាខ្លាំងមែនទែនដូចខ្លាំងណាស់ ចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា